ដែលមិនសល់ចុងក្រោយមានចម្លើយមិនខំនឹងហើយហើយអូនមិនលឺសំឡេងនួនអងមិនលឺសំឡេងដូចគ្រាមុនអូយយ៉ាយប់នេះលេខក៏ហៅស្ងប់ស្ងាត់ម្ល៉េះពោះបុកឡើងពោះស្រក់អាប់ដូចជាមានរឿងអ្វីហាក់ដូចមានអ្វីចង់ប្រាប់ឲ្យខ្ញុំឬឈឺចាស់ព្រោះតែក្តីស្នេហាសល់តែទឹកភ្នែកគឺនៅសល់តែទឹកភ្នែកជាអ្នកជួយរំលែកលេខទុកកង្វល់ព្រោះចិត្តក្បត់ស្រីលើមកឲ្យតែដុំបងព្រះស្រាបងមិនអស់សងណោអារម្មណ៍មកពេលនេះស្ទើរឈួតគួរដែរបងខំត្រោខំស្រឡាញ់រូបអូនតែម្នាក់ទើបអូនក្បត់មកអូនស្គាល់ខ្លួនអ្នកនេះឈឺចាប់អូននឹងទេថាពេលនេះបងស្ទើររស់ស្ទើរស្លាប់នេះហើយនិស័យបានចោទទុកឲ្យបងជប់នឹងជីវ៉ាហើយអ្វីបានជប់អូនហើយអូនបាយចាក់ចេញទៅណា Where are you going? Why you wanna go? Go It's you let me goGot to go go away when one will pull our high now ថ្លៃបងមិនដឹងហេតុអ្វីសុកសុកបាស្រីបងសូមអង្វរវល់រកបងវិញរកបងវិញទៅណាសោតែទឹកភ្នែកគឺនៅសោតែទឹកភ្នែកជាអ្នកជួយរំលែកដីទុកកង្វល់ព្រោះចិត្តក្បន់ស្រីលើបងឲ្យបេះដូចមងព្រះស្រាបងមិនអស់សងណោអារម្មណ៍មកពេលនេះស្ទើរឈួតគួរដែរបងខំត្រោខំស្រឡាញ់រូបអូនតែម្នាក់ទៅបងក្បត់មកគ្រប់នាទីដែលបងខំនឹកដល់អូនទុយទៅវិញអូនបែរជាក្បត់គេស្រឡាញ់បងដែលខំដាក់ណោអូនណាពិសេសYeah.